នេះនាំអ្នកនរគ្នាទៅធ្វើលំហាត់ប្រាណក្បាលពោះដោយប្រើជំនាញខ្សែ resistance ដើមនេះវិញម្ដងដែលអាចបានតកាទាំងគូតទាំងក្បាលពោះហើយក្បិចខ្នងផ្នែកខាងក្រោយផងដែរអូខេអញ្ចឹងយើងកាន់ដៃយើងកាន់ក្រារហើយដៃមួយកែងប៉ះគុំតិចហើយយើងប្រឹងទាញជើងយើងមកដែលយើងប្រើបន្តឹងជាមួយនឹងខ្សែ resistance គឺមានអារម្មណ៍ថាវាចុកខ្លាំងមែនតើអ្នកនរគ្នាគឺបានក្បាលពោះរបស់យើងតែអ្នកនរគ្នាអាចសាកល្បងបានអញ្ចឹងជើងរបស់យើងគឺកថេកធំបន្តិចអ្នកនរគ្នាបន្តមកជើងយើងកថេកធំដែរយើងលើកអុកមកលើក្បាលពោះដោយរបស់យើងយើងចុកទាំងអាខាងក្រោមខ្សែនឹងផងចុកទាំងក្បាលពោះផងអញ្ចឹងណាចឹងបន្តមកទៀតអ្នកនរគ្នាធ្វើបែបនេះដាក់លើចុះក្រោមលើចុះក្រោមបើយើងប្រើជាមួយនឹងខ្សែបន្ថែមទៀតហើយក្បត់បាច់បន្ទាប់គឺអ្នកនរគ្នាទប់ដូចគ្នាហើយប្រឹងលើកជើងហើយប្រឹងដៃនឹងគឺបានបើពោះផ្នែកចំហៀងទាំងចំហៀងផងទាំងផ្នែកក្រោមផងគឺពិសេសមែនតើអញ្ចឹងបើលោកអ្នកចង់បានខ្សែ resistance នឹងគឺតម្លៃវាគឺសមរម្យមែនតើអរគុណអរគុណច្រើនអ្នកនរគ្នាមិនចង់អត់ថាក្នុងក្រោមវីដេអូនេះ